ទូបំពង់ហូរទឹកស្អុយទុកឲ្យអ្នកផ្សារហាត់យូរថ្ងៃហើយបង្គន់អនាម័យទីផ្សារអនឡុងវេថ្មីបានផ្ទុះប្រព័ន្ធលូបញ្ចេញនៅឧស្ម័នកាបូនិចបង្ហៀរទឹកហូរពាសពេញមុខផ្សារហើយបានជះក្លិនស្អុយបង្កផលប៉ះពាល់ដល់ភ្ញៀវជាតិដែលភ្ញៀវអន្តរជាតិធ្វើដំណើរចូលរត់ទិញរមមុខទំនិញអស់រយៈពេល3ថ្ងៃមកហើយបើជាប្រធានទីផ្សារធ្វើជាមិនដឹងមិនឮហេតុការណ៍នេះបានកើតឡើងចាប់ពីថ្ងៃទី17មកទល់ថ្ងៃទី20ខែឧសភាឆ្នាំ2024ស្ថិតនៅបរិវេណទីផ្សារអនឡុងវែកថ្មីភូមិអូចងរៀតឃុំអនឡុងវែកស្រុកអនឡុងវែកខេត្តបន្ទាយមានជ័យតាមការសង្កេតមើលឃើញភ្ញៀវម្នាក់ៗដើរចូលមកធំខ្លួនស្អុយរត់កិច្ចស្ទើរតែក្រិចកជើងហើយថែមទាំងក្តោបច្រមុះផងដែរជាពិសេសផ្ដល់ផលប៉ះពាល់ក្នុងការលក់ដូររបស់ក្រុមអាជីវករលើសពីនេះផ្ដល់ផលប៉ះពាល់មុខមាត់ស្រុកនិងខេត្តទៀតផងអ្នកផ្សារថាបើលុយវិញមិនផ្លេចទេតែកតិនព័ត៌មានផ្ទុះបង្គន់អនាម័យប្រព័ន្ធលូស្អុយនេះសារព័ត៌មានយើងបានព្យាយាមទូរស័ព្ទជួបលោកភេងដែលជាអ្នកប្រធានទីផ្សារអន្លង់វែកថ្មីនាព្រឹកថ្ងៃទី20ខែឧសភាឆ្នាំ2024លោកបានឆ្លើយបំភ្លឺថាលោកកំពុងតែជាប់រវល់នៅឯភ្នំពេញខណៈនេះដែរនៅរសៀលថ្ងៃទី20ខែឧសភាឆ្នាំ2024ព័ត៌មានយើងបានទូរស័ព្ទជួបលោកងួនធីរិតអភិបាលស្រុកអន្លង់វែកបានមានប្រសាសន៍ឲ្យដឹងថាករណីផ្ទុះលូទឹកស្អុយនេះបានមានវិធានការទៅលើប្រធានទីផ្សារអន្លង់វែកថ្មីហើយខណៈដែលប្រធានទីផ្សារត្រូវយកចិត្តទុកដាក់ដោះស្រាយឲ្យទាន់ពេលវេលាដោយមិនអាចទុកបណ្ដាលមិនដោយផលប៉ះពាល់យូរទៅទៀតទេអូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថែអូវើបូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា